សន្សំបន្ទុកជាមួយនឹងកីឡាករថៃ4រូបមានប្រេតឆៃភូមិប្រេតមហាបានឲ្យធ្វើការប្រកួត15មុនហើយហើយមានប្រេតងិនថងបានឲ្យធ្វើការប្រកួតថ្ងៃនេះហើយនឹងប្រេតធនាប្រេតងិនថងជួបជាមួយនឹងលីភៀរីឯប្រេតធនាគឺជួបជាមួយនឹងហូជីភីអាចនឹងរងចាំមើលលំផលអ្នកណាបាន3ពិន្ទុអ្នកណាបាន2ពិន្ទុតាមគួតមកវិញជុំសកលពិន្ទុនេះអ្នកឈ្នះទទួលបាន3ពិន្ទុអ្នកចាញ់បាន1ពិន្ទុឬឯអ្នកអវត្តមានបាទគឺអត់ទទួលបានពិន្ទុទេស្មើនឹង0អញ្ចឹងអ្នកអវត្តមានគឺអត់មានពិន្ទុហើយអ្នកដែលបាទមានមុខគឺទទួលបាន3ពិន្ទុប៉ុន្តែអ្នកមានមុខគឺត្រូវប្រគួតលក្ខណៈមិត្តភាពបាទជាមួយនឹងកីឡាករបរទេសបាទដើម្បីគេហៅថាប្រគួតចំនួនអ្នកដែលអវត្តមានប៉ុន្តែលទ្ធផលគឺឈ្នះចាញ់ជាធម្មតាបាទដើម្បីកណ្ដៅសុទ្ធិបាទប្រចាំសប្ដាហ៍តែម្ដងបាទលោកលីស្រីប្រិមត្តទេសនិកជនយុតិក្រុមនឹងជាទីមេត្រីបាទអន្តរមាត់ឆ្វេងណាគឺជាកីឡាករទីក្លឹបរ៉េដីស្ទែនមានរិទ្ធមង្គលក្រហមបាទវិញគេហៅថាម៉ាត់បាទយ៉ាស្ដាំងារ៉ាដែលរិចមិនយំឬក៏ខឹមទេបាទព្រោះចាំមើលសាកសួរឈ្មោះបាត់ឲ្យច្បាស់បន្តិចនៅពេលប្រេកបាទអញ្ចឹងខ្ញុំសូមអានយំដូចសិនបាទគីឡូអ្នកទាំងពីរគឺ54គីឡូក្រាមដែលនាំជូនលោកអ្នកដោយភិជ្ជៈពៅកម្លាំងខារ៉ាបាយខារ៉ាបាយអ្នកតស៊ូដ៏អស្ចារ្យលើសម្បងវីតាមីន B6 B12 ចំនួនខួរក្បាលពៅកម្លាំងបើកបានយូរមិនងងុយគេងហើយនៅទឹកប្រាក់70លានរៀល50រង្វាន់បតោះដាត់ត្រីម50គ្រឿង iPhone 8 50គ្រឿងបាទខារ៉ាបាយអ្នកតស៊ូដ៏អស្ចារ្យបាទឈ្មោះពិតប្រាកដគឺយឹមបាទកូនយឹមទេបាទយឹមដុបយឹមដុបបាទចឹងយឹមដុបយឹមធឿនយឹមយឹមអីខ្លះបាទយឹមច្រើនបើនឹកដល់យឹមយឹមនឹកដល់បាទបងខ្មោចបងយឹមសាញ់បាទបាទតែជាមានវិជាការតៃតាមានវិជាការកងកំភ្លឹងធំណាចាំក្រមបាទគាត់ត្រៀមតស៊ូមួយរូបដែរតកូនយឹមដែរត្រៀមប្រព្រឹត្តប្រកួតបាទលោកលោកស្រីប្រិមត្តរទេសនិកជនជាទីគោរពនឹងជាទីមេត្រីបាទទស្សនានៅទឹកទី1បាទម៉ាត់ឆ្វេងនឹងជំទប់បាទអ្នកមកជើងស្ដាំបាទជំទប់ហើយលោកស្ដាំចូលគាត់ស្ដាំចលោស្រាំគាត់មិនចលោទេបាទវិញស្រាំបាទយឹមដូចកាក់មិនយឹមស្រាំបាទស្ដាំឆ្វេងសងមកវិញស្ដាំវិញស្ដាំតែមស្ដាំមកហើយទៀតយំនោះបាទដល់លើផ្ទៃមុខយ៉ាក់មកយើងស្ដាំយំនោះបាទបាទនិយាយពីកពស់យំនោះនេះបាទគឺនេះហ្មងគេអាដបលនេះម៉ាត់ឆ្វេងលោកស្ដាំទាត់ស្ដាំបន្ថែមចាក់មកយើងស្ដាំតាមទៀតតើអវល់ខ្លួនទាត់ស្ដាំចាក់មកយើងស្ដាំតើស្ដាំបន្ថែមThank you.
ចូលអត់ជើងក្រោមសងស្ដាំទៅវិញបាត់ស្ដាំយើងផ្លាប់មួយកាក់មួយជើងបាត់ស្ដាំយើងលោកតើថារបស់នេះតស៊ូដល់អស្ចារជាមួយរង្វាន់នឹងស្ទឹកធប់មួយឆ្វេងមួយបាទគាត់ឈ្មោះម៉ាត់ឆ្វេងហើយគាត់ក៏ប្រកែកឆ្វេងទៅដឹងបាទគាត់ប្រូប្រាំយើងស្រាំលោកឆ្វេងស្រាំថែមឆ្វេងពីយឹមឌូបចាក់យើងឆ្វេងគាត់ទល់កំលើឆ្វេងចាប់ទឹកទី1ចាប់ទឹកទី1ស្វាគមន៍ទឹកទី2នៃគូពិសេសទី1ម៉ាត់ឆ្វេងនិងយឹមឌូបបាទអារម្មណ៍ជួលអ្នកដោយពិសេសពលកម្លាំងខារបើខារបើអ្នកតស៊ូដ៏អស្ចារ្យបាទឆ្វេងស្រាំទាត់ឆ្វេងបាទចាក់មួយជើងចូលក្នុងទឹកពីយឹមឌូបទាត់ជើងក្រៅម៉ាត់ឆ្វេងទាត់ស្រាំយឹមឌូបបាទអូជើងតិចមើលរៀងល្អល្អបាទគាត់កាប់ស្រាមមួយអាយ៉ាអាយ៉ាម៉ាត់ឆ្វេងទាត់ឆ្វេងទាត់ឆ្វេងមួយទៀតមើលបាទឆ្វេងស្ដាំថែមឆ្វេងបាទទីយឹមឌុបបបាក់នឹងហៅថាចូលដែរបាទតែម៉ាត់ឆ្វេងអូគេហៅថាចាញ់កម្ពស់នឹងគឺលំបាកបន្តិចបាទអញ្ចឹងរូបបច្ចេកទេសណាគៀកបន្តិចតែឃ្លាតឆ្ងាយបបាក់ចូលបាទទាត់គល់កម្លើមួយគាត់ស្ដាំមួយជើងដែរទៀតចាក់មួយជើងឆ្វេងបាទលាកដាលប្រតាវៃចូលមើលបាទចិត្តជាគុំប្រុសបាទទាត់ឆ្វេងមួយគាត់ស្ដាំសងយឹមដូចលោកឆ្វេងស្ដាំខៅឆ្វេងចូលប្រាប់គិតតាយឹមដូចយ៉ាក់មកជើងឆ្វេងគាត់ពលកំភ្លើងស្ដាំសងស្ដាំមកវិញបាទជាស្រ័យល្អលបិចគាត់ស្ដាំគាត់ឆ្វេងគាត់ស្ដាំលោកឆ្វេងឆ្វេងទាត់ឆ្វេងសងមកវិញគាត់ឆ្វេងគាត់ស្ដាំសងមកវិញបាទមកឆ្វេងរកអាកាសបាទគាត់ជើងក្រោមឆ្វេងមួយសិនដាក់ស្ដាំប្រូលោកស្ដាំផតបាទវាយឹមដុកតែសម្រាប់ម៉ាត់ឆ្វេងបាទគឺក៏រកឱកាសបាទនៅក្នុងការចូលវិបោកបាទទៅលើយឹមដុកយឹមដុកធាក់ពីជើងមកចូលទេធាក់មួយជើងណាទៀតទៅលើក្នុងទឹកបាទគាត់ឆ្វេងហៅស្ដាំឡើងជង្គង់ជង្គង់ស្ដាំមួយទៀតបាទយឹមដុកជង្គង់ស្ដាំរបស់យឹមដុកគាត់ជើងក្រោមបាទកាប់ស្ដាំប្រូមកវិញជង្គង់ស្ដាំឆ្វេងស្ដាំឆ្វេងទាត់ស្ដាំជុំកងស្ដាំជុំកងឆ្វេងបាទទាត់ឆ្វេងប្រូទៅវិញទូម៉ាត់ឆ្វេងជុំកងស្ដាំរបស់យឹមដូបមកជុំកងឆ្វេងលូស្ដាំឆ្វេងទាត់ប្រូម្នាក់មួយជើងឡើងជុំកងស្ដាំសងជើងឆ្វេងទៅវិញក៏ព្យាយាមដែរបាទសម្រាប់ម៉ាត់ឆ្វេងប៉ុន្តែប្រហែលយើងចូលលើលើយឹមដុបបាទគាត់ស្ដាំយឹមដុបចូលមកអោបអោបអាចជង្គង់ក្តៀកអោបបាទជង្គង់ស្ដាំមួយទៀតគាត់ស្ដាំថែមទៀតបាត់ឆៃស្ដាំគា
ាស្រាំជុំកងស្រាំអូហូយលោកឆ្វេងទាត់បន្ថែមមកជើងណាមទៀតនិយាយមកឆ្វេងហើយជុំកងស្រាំលោកឆ្វេងហើយឆ្វេងប្រូទៅវិញទាត់ស្រាំយឺតលោកទាត់ស្រាំមួយជើងតាមទៀតបាត់កែងទាត់ឆ្វេងបន្ថែមមកឆ្វេងទាត់ស្រាំបាត់មួយកែងលោកឆ្វេងឆ្វេងស្រាំតោឆ្វេងផតតែមាត់ឆ្វេងនៅតាជើងហ่ะជើងកងស្រាំបាទរបស់យឹមដប់គាត់ជើងក្រោមលោកឆ្វេងខៅឆ្វេងម្ដែមទៀតពីយឹមដប់លើកតែមកទាត់គល់ក៏ភ្លឺសើស្រាំតែឆ្វេងទាត់ឆ្វេងកាប់ស្រាំប្រូនវិញលោកប្រាប់កិតទាត់ឆ្វេងអូហូយណែម៉ែទាត់ទៅម៉ាន់ខ្ពស់មកចាំមកកន្លែងអូនតូចបាទបាទម៉ាត់ឆ្វេងហ្នឹងមើលទៅគាត់ឱកាសគាត់នៃការចូលឬក៏សម្រុកទៅលើអាយឹមឌុបហ្នឹងគឺបានតិចត្រង់ថាតែប្រើការសម្រុកដែរបណ្ដៃចូលវាមិនចុះបណ្ដៃគាត់នៅតែព្យាយាមបាទដើរចូលសម្ដៅដែលប្រើជើងទៅលើយឹមឌុបបាទឆ្វេងស្រាំក៏ចាប់មុខទាត់ស្ដាំបណ្ដែនធាក់មកយើងទងទឹកធាក់ស្ដាំថែមទៀតទាត់ឆ្វេងខៅស្ដាំថែមឆ្វេងបាទម៉ាត់ឆ្វេងឡើងជើងស្ដាំទាត់ឆ្វេងពីម៉ាត់ឆ្វេងឡើងជើងស្ដាំឆ្វេងប្រូម្នាក់មួយជើងជើងឆ្វេងស្ដាំឆ្វេងជើងស្ដាំអូឡោណាសងស្ដាំទៅវិញពីម៉ាត់ឆ្វេងជើងស្ដាំចូលគ្នាក៏អមថែមឆ្វេងម្ដែមួយទៀតពីយឹមដុកយឹមដុកពីជើងពីជើងបួនជង្គង់បាំងជង្គង់ប្រមួយជង្គង់តាលោកព្រំសុភានិយាយប្រមៃចេញលោកចាប់មុខឡើងជង្គង់ឆ្វេងលោកចាប់មុខយ៉ាងទៅទាត់ឆ្វេងមកយើងតាមទៀតអូហូយហើយអាចមួយមួយដែរបាទពីម៉ាត់ឆ្វេងមួយមួយគឺចាំឡោកាក់មកជើងឆ្វេងអើស្ដាំពាត់ឆ្វេងម្ដែមបាត់កែងឆ្វេងម៉ាត់ឆ្វេងដាច់ឡាយនៅក្នុងជង្គង់ឆ្វេងជង្គង់ស្រាំជង្គង់ជង្គង់ឆ្វេងតងជង្គង់មកវិញដាច់ទប់នឹងខ្សែរេងទាញមកឡើងជង្គង់ស្រាំសងជង្គង់ឆ្វេងជង្គង់ឆ្វេងតាលោកព្រំសុភាញាយប្រមៃចេញស្រាំធាក់ឆ្វេងទុកមកឯងស្រាំទាត់ស្ដាំម្ដែមទៀតទាត់ជើងក្រោមគល់កម្លើជង្គង់ទាត់គល់កម្លើទាត់អាយយណែលើមកផ្លាប់បាទតាគូរឡើងមកដើរសំដៅរៀនទៅអត់មានរៀថយទេខោឆ្វេងទាត់ឆ្វេងជង្គង់ស្រាំសងមកវិញជុំកងស្រាំឡណាចូលធំទឹកបាទឡើងជុំជុំកងស្រាំមួយទៀតជុំកងឆ្វេងជុំកងស្រាំជុំកងឆ្វេងជុំកងជុំកងបាទយ៉ាងណានេះចូលមកវិញយ៉ាមកជុំស្រាំគាត់ចូលក្លើសងស្រាំមកវិញជុំកងស្រាំជុំកងឆ្វេងមកជុំកងស្រាំជុំកងសងមកវិញជុំកងស្រាំចូលទៅរីកអមសងជាមួយឆ្វេងមកវិញតែលេងយ៉ាងណារឿងស្ទុបទៅមិនញ៉ែទៅម៉ៃចេញព្រំសុភាអាស្រាំមិនឲ្យប្លប់មួយអូហូយយ៉ាជើងស្រាំលោកឆ្វេងចូលធំទឹកតាស្រាំប្រូឡើងជុំកងស្រាំមកតាមយឹមដូបបាត់កែងឆ្វេងរបស់ម៉ាត់ឆ្វេងតើសំដៅលោកឆ្វេងទាត់ស្រាំបាទយើងដប់យ៉ាក់យើងស្រាំលោកឆ្វេងទាត់ស្រាំបាទទឹកទី4កញ្ញាស្នាដែលទឹកផ្ដាច់ព្រាត់បាទម៉ាត់ឆ្វេងនិងយើងដប់ពីខារ៉ាបាវអ្នកតស៊ូតអស្ចារជាមួយវីតាមីន B6 B12 ជាមួយខួរក្បាលពិសាលាយជាមួយស្រាបៀនិងស្រាក៏បានដែរបាទដើម្បីកាត់បន្ថយពីកាតាជាតិសបង
តែបើបើបែរផ្លូវឆ្ងាយឯងដាក់មួយកំប៉ុងបាទស្វាងចេះជុំកងស្រាំចូលគ្រាកំសងឆ្វេងទៅវិញជុំកងឆ្វេងបាទលោកអញ្ញាកណាញែកបំឯងវិញគាត់ជើងក្រោមជុំកងឆ្វេងជុំកងស្រាំរយៈជើងក្រោមជុំកងស្រាំទាត់ឆ្វេងទាត់ស្រាំប្រូទៅវិញជុំកងជុំកងជុំកងស្រាំជុំកងជុំកងជុំកងឆ្វេងជុំកងស្រាំជុំកងឆ្វេងជុំកងស្រាំបាទតែយ៉ាងណាទេបាទឆ្វេងដើរចូលលោកឆ្វេងសើយសើយឆ្វេងម្ដាយលោកស្ដាំពីជើងបញ្ចប់មុខប្រដាប់ដៃឆ្វេងមុខលើដើមខ្លួនក៏សងពីជើងបីជើងរុញបញ្ចេញដើរសម្ដៅទៅទៀតរញ៉ាក្រាញ់យាយចិនបាទគាត់ណាសម្រុកខាវឆ្វេងគាត់ស្ដាំសងទៅវិញលោកស្ដាំថែមឆ្វេងគាត់ស្ដាំលោកឆ្វេងសងគាត់ស្ដាំរោវិញក្រដាប់ដៃសងជើងស្ដាំពីយឹមដុកជើងស្ដាំបាទរញ៉ាក្រាញ់យាយលោកក៏ចាប់មុខតាត់ឆ្វេងបន្ថែមបាទដើរសម្ដៅប្រូម្នាក់មួយជើងជុំកងស្រាំលោកក៏ចាប់មុខម្ដាយឆ្វេងឡើងជុំស្រាំប្រូបាទអាចស្រ័យមកដែរព្រោះធ្វើមិនយើងខ្ពស់ជាងគេបាទជុំកងឡើងអត់ដល់ខាវឆ្វេងម្ដាយបាទពីម៉ាត់ឆ្វេងប្រូនស្ទុកកាច់បោបាទលឿនយ៉ាងណាញែកបាទឡើងមកអាយ៉ាដល់ការប្រកួតជើងតទៀតប្រាំជើងស្រាំរយៈរយៈស្រាំពីរជើងលុកក្តាប់ដៃឆ្វេងរបស់ម៉ាត់ឆ្វេងដៃជើងស្រាំរបស់យឹមទប់បាទលើយ៉ាងណាយាយបំាយយឹមនេះតែ20វិនាទីជើងគេទេនឹងមិនចាំនៅទឹកទី5ដៃជើងទឹកដាច់ព្រាត់ដល់ការប្រកួតលុកឆ្វេងឡើងជើងស្រាំប្រូជើងឆ្វេងកាច់បោកមួយអូយបាត់កលតែវៃវៃបាទអើឡើងឡើងមកវិញមកបាក់ទៅអញ្ចឹងទៅហើយអេត្រូវយ៉ាងក៏វៀនវៀនងងតែកែងយឹមដុបបាក់ដៃហោះកងស្ដាំមកវិញចប់នេះនឹងតំបងគូលបងគូលធៀវបាទបងគូលធៀវហើយយឹមដុបឈ្នះម៉ាត់ឆ្វេងដោយបន្ទូ